បាទសួស្តីបងប្អូនស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតបង្ហាញបងប្អូនគឺរបៀបAdSense បណ្ណាបន្ថែម Save វាទៀតបណ្ដានេះ Save ហើយនេះ Save មក Photoshop មកវាមកស្រាប់វាមានប៉ុណ្ណេះវាមាន Flower នឹង Saveអានឹង default វាមក set វាមាន flower animal មាន set kangaroo នេះមកបន set អញ្ចឹងយើងចង់ add វាបន្ថែមទៀតនឹងចង់ add set នឹងបន្ថែមអូខេអញ្ចឹងដើម្បី add បានយើងអាចចូលត្រង់មិចហ្នឹងចូលត្រង់ set នេះមកចុចលើសញ្ញាកងចាក់នេះមកអូខេហើយយើងយក import set អញ្ចឹងយើងចុច import មកអញ្ចឹងយើងទៅរកកន្លែងដែលយើងទុក set អូខេឡើយយើងទៅចូលចោលSave នេះនេះຕົកមកនេះយើងចុចមកនៅ import បាទអញ្ចឹងវាមានមកបឋមអូខេមិញមានតែធ្វើ flavor នេះទេហើយយ៉ាងនេះ save នេះខ្ញុំទៅមកអាចចូលអញ្ចឹងតើវាមានអីខ្លះមានមនុស្សមានអូនេះតោងអត់ខានមានច្រើនបងប្អូនមានច្រើនពូនសេបវិញវិញស្រោសម្រាប់យើងដែលយើងធ្វើរូបស្រមោលរូបអីចឹងចឹងយើងដាក់ទៅមើលទៅស្អាតអាវាដូចជាគំនូរក្មេងក្មេងអីយើងចង់ដូចថានៅសាលាមតីសាលាអីចឹងចឹងវាគោរូបផ្សេងផ្សេងបញ្ញលសាសអីចឹងចឹងនេះវាមានស្រាប់ស្អាតចឹងវាស្រួលច្រើនមែនតើអានេះដូចជាមានកបាញ់
nick các bạn friend bóng phong xa xa nhìn tên lại cái này dân thơ được chia certificate đó chẳng dân ai tra các bạn này này đã kèm kèm nhé về sản kèm kèm chẳng copy tiếp nữa control T lip nhân bạn xong nó sẽ dự án thôi chỉ pattern bàn tiếp dự án thôi chỉ pattern chỉ mấy trăm giờ rụp nè để lệ cận nè chỉ pattern nhưng thôi chỉ background vía ok này rụp nè thôi chỉ background em các bạn load dạ như ai thuê chi background nhé chẳng dừng đã ai vì tri nữa nít lệ cái nạn bè cào nè nít bè lệ cái nạn trên này vẫn đất đây xem thiệt nữa chẳng video nâng miên tình nâng mong bốn ở con sân vạp ca tam đàn mà video mình ý
đôi chỉ để cho chặt mấy channel là bọc nấm chụp nên là video cài tiếp xong một con.